តែប្រកាសឲ្យកាត់ PM ប្រកាសឲ្យកាត់ PM មកគេកាត់ PM ចាំកាត់ខ្លួនឯងហីអូហើយកាត់ទៅរៀនបកែមែនអូជឿជាក់អីជឿជាក់ថារៀនបកែមែនយោបងប្អូនតែជឿជាក់ចាខាងនេះ PM ដែរមែន បាទ PM ដែរនេះបងប្អូនអូសាប់ PM ចៅអូនអូនអត់ទេ PM ដែរមែន បាទ ជុំតែស្ដាយសក់ឯងសក់ឡើងប្រូវីនេះបងប្អូននេះមើលដែរសក់ឡើងប្រូវីបងប្អូនអើយឥឡូវមកកំងកាត់សក់មុត PM នេះស្ដាយឥឡូវជាងកាត់មែនទេណាអត់និយាយលេងទេណាអូនណាអូនអូននិយាយលេងនិយាយមែននេះ យីមែន និយាយមែនណាឥឡូវជាងដាក់មែនណាតាបងប្អូនដល់ឥឡូវយើងទៅកោតងអស់ច្រឡំកាត់ PM កាត់ PM ឲ្យគាត់ទាំងអស់គ្នាបងប្អូនឃើញថាមុនហ្នឹងអើយគាត់កំងកាត់សក់មុត PM អញ្ចឹងគាត់និយាយគ្នាមុនអញ្ចឹងណាបងប្អូន3នាក់គ្នាគាត់អញ្ចឹងទៅបងប្អូនចូលមកភ្លាមគាត់និយាយថាតោះកាត់មុត PM ឯ PM រៀនបកែឮគេនិយាយម្នាក់ទៀតគេថាមែនអត់ថាហែងក្រក់ហ្នឹងម្នាក់ទៀតថាមែនថាអញឮមែនតើរៀនបកែមែនទេបើយ៉ាងណាក៏បានលេខ1លេខ2ដែរហ្នឹងហើយទៅក៏គាត់សម្រេចចិត្តថាកាត់ហ្មងទៅហ្នឹងហើយដល់ពេលគាត់មកយើងកាត់ទៅយើងក៏សនំពោវិញគាត់ថាអូនបើយក PM ទៅ PM វាតងោលពេកចឹងមិញឥឡូវយករបៀបវិញជាង PM ទៅចេះរៀង style កើតែរៀងខ្លីជាងកើបន្តិចទៅហ្នឹងហើយចឹងទៅក៏គាត់ថាពូអញ្ចឹងពូឯងនិយាយរៀបតាមហ្នឹងទៅពួកឯងកាត់ឲ្យធ្វើយ៉ាងណាឲ្យមកស្អាតទៅមិនបាច់ខ្លីពេកដូច PM ពេកក៏បានដែរបងប្អូននេះគឺជាសមិទ្ធផលសម្រាប់បងអូនទី1ឃើញថាម៉ូតអញ្ចឹងបងប្អូនឃើញថាសង្ហាមែនទេបងប្អូនខ្លីឥឡូវមិត្តភក្តិកាត់ PM មកកាត់ម៉ូតកើមួយហើយចាអូនកាត់ម៉ូតកើដែរ បាទ ប្រកាសណានេះបងប្អូនឥឡូវសក់កាត់មួយជាក់ស្ដែងបានឡើង Pro V បងប្អូនឥឡូវគាត់កំងកាត់សក់ម៉ូតកើដែរបងប្អូនដោយសារអើយដំបងឡើយគាត់កំងឲ្យយើងឲ្យយើងយកអើយម៉ូត PM បងប្អូនតែយើងគិតថាអើយ PM វាខ្លីពេកអញ្ចឹងយើងដាក់កើឲ្យគាត់វិញអញ្ចឹងណាបងប្អូនហ្នឹងហើយតើឥឡូវយើងទៅកាត់ឲ្យគាត់ទាំងអស់គ្នាបងប្អូនសម្រាប់ក្មួយទី2វិញឃើញថាសក់គាត់បងប្អូនបញ្ជាក់ស្ដែងបានឃើញថាឡើង Pro V តែម្ដងបងប្អូនហ្នឹងហើយទាំងទើបគាត់មកសម្រេចចិត្តហ្នឹងគឺគាត់អើយសម្រេចហើយសម្រេចទៀតអញ្ចឹងបងប្អូនដោយសារអើយបីអ្នកគ្នាគាត់គិតថាគិតថារៀនបកាអីចឹងទៅណាមួយគឺថាសក់គាត់ហ្នឹងគឺថាវៃមែនទែនចឹងគាត់ចង់ក្តុបបដូរ style ម្ដងអញ្ចឹងបងប្អូនហ្នឹងហើយអើយដោយសារអើយចិត្តបើកបវេសនកាលហើយអញ្ចឹងទៅក៏គាត់ចង់បានសក់ខ្លីម្ដងអីចឹងទៅបងប្អូនហ្នឹងហើយបងប្អូនមើលជាក់ស្ដែងបានមើលពីមុខឡើងវែងដល់ច្រមុះតែម្ដងបងប្អូនឥឡូវយើងកាត់ដោយតាបងប្រុសលើកទីទី1អញ្ចឹងបងប្អូនគ្រាន់ថាវែងជាងបងប្រុសទី1បន្តិចបងប្អូនណាហ្នឹងហើយដោយសារសក់គាត់វែងស្អាតទៅបងប្អូនយើងអត់ចង់កាត់ដែរបងប្អូនទៅមិនបើភ្ញៀវគាត់កំងអញ្ចឹងណាណាមួយយើងជាជាងយើងកាត់តាមតម្រូវចិត្តភ្ញៀវអញ្ចឹងទៅបងប្អូនកាត់ឲ្យបងប្អូននេះឃើញទេមុខគាត់ពេញល្អមែនទេបងប្អូនដល់ពេលកាត់មុតកើទៅសមមែនទេតាមបងប្អូនហើយឃើញទេឲ្យមេដៃមួយទៅពុះអេហ្មងតែក្រោយកាត់អញ្ចឹងទៀតអត់គាត់ថាបាទពូលកាខ្ញុំកាត់ចឹងទៀតពូហ្នឹងហើយតើឥឡូវយើងជួបនឹងអើយក្មួយប្រុសទី3វិញម្ដងបងប្អូនថ្ងៃក្មួយប្រុសទី3អើយបងប្អូនអើយថាសក់គាត់ផ្នែកពីមុខនេះឃើញថារៀងវាដោះអត់ស្មើគ្នាអញ្ចឹងបងប្អូនវារបៀបដោះអើយដោយតាគៀនគៀននេះដោះមកមុខតែចំណែកសងខាងកដាលហ្នឹងគឺវាដោះទៅលើវិញអញ្ចឹងដល់ពេលអញ្ចឹងទៅវាចេញជារូបអើយ style បើបេះដូងវិញបងប្អូនបងប្អូនមើលជាក់ស្ដែងបានមើលពីមុខឃើញទេខ្ញុំគួរឲ្យមើលឃើញថាកលុកកលៈហ្នឹងវាដល់ពេលយើងកាត់ឲ្យឲ្យដាច់អាហ្នឹងទៅវាអត់ស្អាតវារត់តែខោយទៅមើលទៅវាតងោលពេកអញ្ចឹងទៅក៏យើងយកទៅប៉ុណ្្នឹងទៅបងប្អូនហើយដំបូងឡើយគឺយើងកាត់យើងស្មានតែសក់កាត់ស្មើគ្នាដល់ពេលអញ្ចឹងយើងលើករៀងខ្ពស់អញ្ចឹងទៅបើដឹងយើងដឹងថាសក់កាត់ដោះអត់ស្មើគ្នាដោះវិញដោះទៅលើទៅក្រោមអញ្ចឹងយើងអើយអត់យកខ្លីដល់ម្លឹងទេហ្នឹងហើយបងប្អូនឥឡូវរៀបរយបងប្អូនឃើញថាហើយចិនដំណើរទៅវិញហើយបាយបាយបងប្អូនហ្នឹងហើយឃើញថាអញ្ចឹងទេមួយមួយដែលមានបំណងចង់កាត់សក់មុតអើយខ្លីៗដូចក្មួយប្រុសទាំង3នេះអាចមកកាត់បានបងប្អូនកាត់ហើយឃើញថារៀនបកាយចឹងហ្មង។